ពាក្យ assassination នេះភាសាខ្មែរយើងយើងបកថាការធ្វើឃាតពាក្យ assassination នេះជាទូទៅយើងមិនប្រើនៅក្នុងន័យសាមញ្ញទេការធ្វើឃាតហ្នឹងត្រូវតែជាការធ្វើឃាតទៅលើ prominent political or religious leader មានន័យថា prominent political figure ក៏បានឬក៏ prominent religious leader ក៏បានយើងបកថាមេដឹកនាំនយោបាយឬក៏មេដឹកនាំផ្នែកសាសនាធំធំទើបយើងប្រើពាក្យ assassination បើត្រឹមតែការសម្លាប់អីធម្មតាប្លន់ប្រាប់អាវុធអីយើងប្រើ kill ឬប្រើ murder ទៅនៅក្នុងន័យព្រហ្មទណ្ឌរបស់យើងណាប៉ិនចំពោះការធ្វើរដ្ឋការធ្វើឃាតទៅលើប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលឬមេដឹកនាំសាសនាធំធំហ្នឹងយើងប្រើពាក្យ assassination នឹងបានហើយឃាតករឬអ្នកដែលសម្លាប់គេហ្នឹងយើងអាចប្រើពីរពាក្យជាភាសាអង់គ្លេសទី1 assassin និងទី2ទៀត assassinator ឬក៏ assassinator តោះណាប៉ុណ្្នឹងណាអញ្ចឹងពាក្យសាមញ្ញគឺយើងប្រើពាក្យថា killer ក៏បានឬក៏យើងអាចប្រើពាក្យ murderer ក៏បានប៉ុន្តែពាក្យនេះសម្រាប់ន័យសាមញ្ញឬន័យក្នុងច្បាប់ព្រហ្មទណ្ឌរបស់យើងឯងយើងប្រើប៉ុន្តែពាក់ព័ន្ធជាមួយនឹងបុគ្គលដែលមានឋានៈខ្ពង់ខ្ពស់ជាមេដឹកនាំនយោបាយប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលដូចថ្មីថ្មីកាលពីថ្ងៃ13ខែកក្កដាឆ្នាំ2024នេះមានការប៉ុនប៉ងធ្វើឃាតលើអតីតប្រធានាធិបតីសហរដ្ឋអាមេរិកទី45លោក Donald Trump មិនងយើងប្រើពាក្យ assassination attempt ការប៉ុនប៉ងធ្វើឃាតគាត់តាមរយៈ FBI ណាហ្នឹងហើយ FBI គេរកឃើញអញ្ចឹងហើយនៅប្រវត្តិសាស្ត្រអាមេរិកក៏មានការប៉ុនប៉ងធ្វើឃាតអតីតប្រធានាធិបតីទី35របស់សហរដ្ឋអាមេរិកម្នាក់ទៀតដែលបានទទួលមរណភាពនៅឆ្នាំ1963បើលោកគូមិនច្រឡំទេណាគាត់ជាអតីតប្រធានាធិបតីទី35គាត់ឈ្មោះ John F. Kennedy អញ្ចឹងគាត់ណាបច្ចៈគុណសិស្សទាំងអស់គ្នាពាក់ព័ន្ធការប្រើប្រាស់ពាក្យពេចន៍បើធំតាមនុស្សឃាតអីធម្មតាសម្លាប់អីធម្មតាប្រើពាក្យ murder ឬkiller ទៅបានហើយណាហ្នឹងហើយអ្នកសម្លាប់ណាឬឃាតករប៉ុន្តែបើសិនណាជាការធ្វើឃាតទៅលើប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលឬក៏ពាក់ព័ន្ធជាមួយនឹងមេដឹកនាំសាសនាធំធំមនុស្សយើងអាចប្រើពាក្យ assassination បានហើយអ្នកដែលប្រព្រឹត្តនឹងជាអាសាស៊ីនឬក៏អាសាស៊ីណេរ៉ា